Hello ដល់ម៉ោងធ្វើម្ហូបហើយបងប្អូននេះអូយទ្របធម្មជាតិហើយចុងភៅថ្ងៃនេះធ្វើអឺមឆាទ្រាប់ជាមួយនឹង shrimp ហ្នឹងហើយបកាហើយខ្ញុំចង់ភ្លាសាច់គោព្រោះទិញបានសាច់គោល្អហ្នឹងហើយហើយចេះសំណាងមានយកក្រូចឆ្មាយកអីមកហើយចឹងទៅវាសពគ្រប់ហើយហើយយើងលីងដង្កលីងទៅយើងបានភ្លាសាច់គោញ៉ាំហើយជាមួយនឹងគល់សភ័យធម្មជាតិដែលនៅដីខ្ញុំដាំបានណាធំធំល្អបងប្អូនអត់ទាន់បានហាន់ទេឥឡូវនឹងកំពុងរៀបរាប់ធ្វើគ្រឿងក្រៅលីងកលីងទៅហើយយើងអាំងត្រប់មកតិចទៀតបានញ៉ាំហើយបងប្អូនតិចទៀតបានញ៉ាំហើយហើយខ្ញុំអត់សូវឃ្លានដែរព្រោះញ៉ាំអីពេលព្រឹកញ៉ាំធ្វើបបរសជាមួយនឹងត្រីចឹងទៅឥឡូវហ្នឹងអត់ទាន់ហេវទេចេះធ្វើលេងលេងទៅដល់ម៉ោងស្មានបានហេវក៏ញ៉ាំស្មានហ្នឹងទៅធ្វើរៀងច្រើនតិចព្រោះអីតិចទៀតមានពូគាត់អ្នកយាមដីគាត់មកញ៉ាំបាយល្ងាចជុំគ្នាខ្ញុំធ្វើសម្រាប់សកួរទុកល្ងាចហ្មងព្រោះអីឥឡូវម៉ោង1ថ្ងៃអីខ្ញុំធ្វើឲ្យទៅដើម្បីតិចទៀតគាត់មកបានញ៉ាំជុំគ្នាអញ្ចឹងណាមើលប្រដាប់ប្រដាចុងភៅឲ្យដឹងស្អីខ្លះទេOK ខ្ញុំចូលឲ្យបានតែប៉ុណ្្នឹងមើលទេ។